បាទសួស្តីនិងសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលមកកាន់ Channel របស់លោកគ្រូថ្ងៃនេះយើងនឹងបន្តទៅដល់មេរៀនអនុគម Exponential ថ្នាក់ទី11តទៅទៀតដែលយើងបានចូលដល់វីដេអូទី5ទៅហើយបាទយើងចូលដល់វីដេអូទី5ហើយនៅក្នុងមេរៀនអនុគម Exponential អូខេសម្រាប់អូនថ្មីកុំភ្លេចជួយចុច Subscribe ឲ្យ Channel របស់លោកគ្រូហើយនឹងតាមដានភាគបន្តផងដើម្បីឲ្យយើងស៊ីជម្រៅនៃការយល់មេរៀនអនុគម Exponential ទី11យើងបាទក្នុងវីដេអូទី5នេះគឺយើងចូលដល់ដោះស្រាយសមីការយើងចូលដល់ដោះស្រាយសមីការ Exponential ហើយសមីការ Exponential នៅពេលនេះបងឃើញស្រាប់ហើយគឺមានចំនួន5សមីការអញ្ចឹងការដោះស្រាយសមីការ Exponential គឺតម្រូវឲ្យបងប្អូនពូកែខាងលក្ខណៈរូបមន្តរបស់ស្វ័យគុណឲ្យបានខ្លាំងក្លាបន្តិចដើម្បីឲ្យមានភាពលឿនភាពរហ័សក្នុងការដោះស្រាយសមីការ Exponential ដោះស្រាយរកតម្លៃរបស់ x ក្នុងសមីការអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមពីសមីការទី1តែម្ដងអញ្ចឹងសមីការក2ស្វ័យគុណ x បូក1ស្មើ16អញ្ចឹងលេខក្រន់ដែលបងកលេចឃើញដឹងតែម្ដងថា16នេះវាមាន2ស្វ័យគុណផងវាមាន4ស្វ័យគុណផងតែដោយសារអង្គទី1យើងគោល2អញ្ចឹងយើងត្រូវសេឲ្យគោលដូចគ្នាអញ្ចឹងដើម្បីស្មើ16គឺ2ស្វ័យគុណ4 2ស្វ័យគុណ4 2គុណខ្លួនឯងចំនួន4ដងអូខេហើយអញ្ចឹងយើងសម្រួល2ចោលបាត់ធ្លាក់ x បូក1ក្ដុតមកធ្លាក់4ក្ដុតមកបាទអញ្ចឹងគោលដៅរក x យើងបោះលេខ1ដូងអង្គដូសញ្ញាដូងអង្គដូសញ្ញាអញ្ចឹង1មកខាងនេះបានដក4ហ្នឹងយកដកអា1បោះមកហ្នឹងគឺវាបាន3បាទអញ្ចឹងដូច្នេះនេះហើយគឺជារឹសរបស់សមីការអូខេអញ្ចឹងខ្លីហើយលះលឿនតែម្ដងយើងចូលដល់ខទៀតតែម្ដងណាខដូចខ្ញុំប្រាប់ហើយថាវីដេអូមួយទៅវីដេអូមួយសមីការវីដេអូមួយទៅវីដេអូមួយគឺយើងដេញពីភាពងាយស្រួលទៅលំបាកបន្តិចម្ដងបន្តិចម្ដងសូមព្យាយាមបងអូនទាំងអស់គ្នាព្យាយាមតាមដានវីដេអូលោកគ្រូតាមដំណាក់កាលមួយបាទតាមដំណាក់កាលមួយបាទអញ្ចឹង9ស្វ័យគុណលំហាត់ខនេះ9ស្វ័យគុណ1លើ 2x ដក1ហើយមកដក1 3ស្មើ0បាទវាជាសមីការ exponential ដោយសារអញ្ញត្តិរបស់សមីការស្ថិតនៅផ្នែកនោះនិទសន្ននៃស្វ័យគុណបាទហ្នឹងគេហៅសមីការ exponential គោលដៅយើងគឺរក x នេះរក x នេះអញ្ចឹងដំបូងគឺបងឯងត្រូវបោះដក3ទៅអង្គទី2សិនអញ្ចឹងអានេះយើងទប់ដដែលមក1លើ2 x ដក1ហើយ3ទៅខាងនោះដូរអង្គដូរសញ្ញាអូខេចុះមកក្រោមទៀតចុះមកក្រោមទៀតអញ្ចឹងដោយសារខាងនេះវា3អញ្ចឹងគេបំបែកគោលធំឲ្យទៅគោលតូចអញ្ចឹងគេបំបែក9អញ្ចឹង9យើងដូរដាក់3ការ៉េអញ្ចឹងការ៉េកាលណាស្វ័យគុណ2តង់គេយកគុណគ្នាអញ្ចឹងយកគុណជាមួយនឹង 1/2x ដក1វងកញ្ចក់ផងណាចាប់ពី2តួឡើងទៅគេប្រើវងកញ្ចក់ឲ្យអូខេហើយអា3នេះគឺស្វ័យគុណវា1ស្វ័យគុណ1គេមិនសរសេរណាអញ្ចឹងវាស្វ័យគុណវា1អញ្ចឹងយើងសម្រួល3ចោលបាត់សម្រួលគោលចោលបាត់ធ្លាក់ចុះមកធ្លាក់2កតា1លើ 2x ដក1ហើយអានេះបាន1ណាហើយយើងគុណ2បញ្ចូលកាលណាគុណ2បញ្ចូលវាសម្រួល2បាត់នៅសល់ 1x អញ្ចឹង 1x យើងបាន x គុណ2បញ្ចូលយើងបានដក2ស្មើ1ហើយមកយើងបោះបាទយើងបោះដក2អញ្ចឹងដក2មកអង្គទី2គឺដូរអង្គដូរសញ្ញាចេញ2 2ហើយយកទៅស៊ីសងជាមួយ1នេះគឺយើងបាន3បាទនេះហើយគឺជារឹសរបស់សមីការបាទសមីការយើងមានរឹសប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំគិតថាមិនជាធំដុំឋានៈសម្រាប់យើងទេសម្រាប់យើងដល់ទី11នោះទោះសមីការ Expo ជាសមីការដែលយើងអត់ដែលឃើញក៏ដោយតាំងថ្នាក់ក្រោមមកណាប៉ុន្តែរបៀបដោះស្រាយគឺងាយទេសំខាន់បំផុតគឺស្វ័យគុណកលេចឃើញលេខយើងដឹងថាប្រមាណស្វ័យគុណប្រមាណអញ្ចឹងដំណើរការដោះស្រាយគឺលះហាស់រហួនតែម្ដងយើងចូលដល់លំហាត់គោក្នុងសមីការគោគឺដាក់មក27ស្វ័យគុណ3ដក1លើ 3x ហើយដក81ស្មើ0បាទអញ្ចឹងយើងរុញទៅចឹងដូចគ្នាសិនកុំអាលគិតគោលវាកុំអាលគិតអូខេអ អញ្ចឹងយើងរុញ81ទៅដូរអង្គដូរសញ្ញាបន្ទាប់មកចាំយើងគិតគោលស្វ័យគុណ81វាធំជាង27មែនក៏ប៉ុន្តែ81មិនអាចធ្វើឲ្យទៅជា27ស្វ័យគុណបានទេតែគ្រូតន់ទេទេអញ្ចឹងយើងត្រូវធ្វើដល់ណាដើម្បីវាដូចគ្នា81យើងត្រូវគិតថា81វាមាន9ការ៉េក៏81វាមាន3សេគុណ4ក៏81គ្រាន់ហើយ27គឺវាមានតែ3គីបទេណា3គីបស្មើ27អញ្ចឹងគេច្បាស់ជាយកអា3ស្វ័យគុណហើយបានវាដូចគ្នាបើ81យើងយក9វាអត់ដូចខាង27នេះទេអញ្ចឹងអានេះយើងដាក់3សេគុណ3ហើយវាគុណជាមួយនឹង3ដក1លើ 3x អានេះយើងដាក់3សេគុណ4បាទណាគេមើលអញ្ចឹងណាអូខេហើយយើងស្រួលគោល3ចោលទៅយើងធ្លាក់នេះទុសនធ្លាក់មកក្ដុតតែម្ដងអញ្ចឹងយើងធ្លាក់មកយើងបាន3កតា3ដក1លើ 3x អានេះបាន4ហើយយើងគុណ3បញ្ចូលយើងបាន9គុណ3បញ្ចូលស្រួល3ចោលបាត់នៅសល់ដក x អានេះស្មើ4ដក x ខ្ញុំទុកអង្គទី1ចុះ9មកខាងនោះបានដកអូខេអញ្ចឹងដក x ស្មើដក5នាំ x ស្មើ5អូខេអញ្ចឹងដក x ស្មើដក5អញ្ចឹង x ស្មើ5បាទនេះគឺជាឫសរបស់សមីការអញ្ចឹងយើងបាន3លំហាត់ទៅហើយយើងបាន3សមីការហើយសង្ឃឹមថាបងអូននឹងពង្រឹងការយកចិត្តទុកដាក់បាទដើម្បីឈានទៅដល់ការចេះដឹងចេះដោះស្រាយសមីការ Expo អូខេអញ្ចឹងចូលដល់ខអើយខគេដាក់មក5ស្វ័យគុណ x ដក3បូក5ការ៉េស្មើ25បាទគេដាក់មកអញ្ចឹងណានេះគឺជាប្រធានលំហាត់ខអញ្ចឹងយើងច្បាស់ជាអានេះលេខសុទ្ធទេបាទលេខសុទ្ធទេអញ្ចឹង5ការ៉េហ្នឹងវា25ស្មើ25អញ្ចឹង5សេគុណ x ដក3ស្មើ25បោះទៅដកអញ្ចឹងស៊ីសង25នេះយើងបាន0កន្លែងនេះយើងឆ្លើយថាសមីការគ្មានឫសសមីការគ្មានឫសមូលហេតុដែលវាគ្មានឫសពីព្រោះ5ស្វ័យគុណ x ដក3នេះវាធំជាង0ជានិច្ចគ្រប់ x ជារបស់ r តែម្ដងបាទអញ្ចឹង expo វិជ្ជមានជានិច្ចធំជាង0ដាច់ខាតអត់មានករណីស្មើ0អត់មានករណីតូចជាង0ទេហើយសមីការយើងគឺ expo ស្មើ0ណាអញ្ចឹងកាលណា expo ស្មើ0គឺសមីការយើងគ្មានឬទេតន់បាទព្រោះ expo វិជ្ជមានជានិច្ចគ្រប់ x ជារបស់ r អូខេអញ្ចឹងលំហាត់ខគឺសមីការគ្មានឫសអូខេអញ្ចឹងយើងចូលដល់លំហាត់ងលំហាត់ងចំពោះងខ្ញុំមកខាងនេះវិញមកចុងក្រោយលំហាត់ចុងក្រោយគឺ7ស្វ័យគុណ2ដក x បូក49ស្មើនឹង7ការ៉េបាទលំហាត់នេះដូចគ្នាទេងហើយនឹងខគឺលំហាត់ប្រភេទតែមួយទេអញ្ចឹង7ការ៉េនេះវា49បោះទៅវាមិនបាន49អញ្ចឹង7ស្វ័យគុណ2ដក x ស្មើ0ទៀតដែរអញ្ចឹងយើងមិនឆ្លើយថាសមីការគ្មានឫសព្រោះប្រាប់គេផងណាពីព្រោះ7សេគុណ2ដក x វាជា expo អញ្ចឹងបើវាជា expo វាត្រូវតែធំជាង0ដាច់ខាតបាទគ្រប់ x ជារបស់ r អញ្ចឹងវាវិជ្ជមានជានិច្ចអញ្ចឹងវាមិនអាចទៅស្មើ0បានទេណាចំពោះសមីការយើងនេះអូខេអញ្ចឹងចំពោះសមីការ expo ទាំង5នេះយើងបានបញ្ចប់អស់ហើយយើងបានបញ្ចប់អស់ហើយអូខេអញ្ចឹងនៅក្នុងវីដេអូភាគទី5នេះគឺខ្ញុំបញ្ចប់ត្រឹមសមីការប៉ុណ្ណឹងតែម្ដងសង្ឃឹមថាបងប្អូននឹងយល់ជ្រុលជ្រាបទាំងអស់គ្នាហើយនៅក្នុងវេលានេះគឺវេលាគេហៅថាសម័យកូវីដអញ្ចឹងគ្មានពីអ្វីក្រៅពីប្រាប់ទៅដល់បងប្អូនទាំងអស់គ្នាត្រូវតែប្រកាន់ឲ្យបានខ្ជាប់ខ្ជួននៅវិធានការ3គុំនិង3ការពារគ្រប់គ្នាបាទដើម្បីយើងគ្រួសារយើងសហគមន៍យើងប្រទេសយើងជៀសឆ្ងាយអំពី COVID-19 បាទ ដែលជាជំងឺមួយវៃលុកយ៉ាងខ្លាំងក្លាដែលយើងដឹងហើយធ្វើឲ្យខ្លួនយើងធ្វើឲ្យគ្រួសារយើងបាទប្រទេសជាតិយើងធ្លាក់ចុះសេដ្ឋកិច្ចយ៉ាងខ្លាំងអញ្ចឹងគ្មានអ្វីប្រសើរជាងខ្លួនយើងម្នាក់ការពារខ្លួនយើងទេបាទអញ្ចឹងជូនពរឲ្យសុខភាពល្អទាំងអស់គ្នាហើយរៀនសូត្រកាន់តែពូកែរៀនសូត្រកាន់តែពូកែហើយជឿជាក់លើខ្លួនឯងថាខ្លួនឯងប្រកាសជាចេះបាទលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនជាងមុនសូមកុំគិតថាគណិតវិទ្យាវាពិបាកអ្នករៀនទេដែលពិបាកគណិតវិទ្យានោះអញ្ចឹងសូមលើកទឹកចិត្តខ្លួនឯងឲ្យបានខ្លាំងក្លាហើយគ្រូនឹងជួយជំរុញបន្ថែមទៀតតាមរយៈវីដេអូពីចម្ងាយនេះអូខេអញ្ចឹងបាយបាយប៉ុណ្ណឹងតោះ។